មើលអង្គុយនេះចាយទៅអង្គុយនេះចាំមើលវាទេទៅដេកទៅសិតស្មោងអូយហើយហើយណារមើមើកូនទុកណាមិញហ៎ផ្កាយវាមិនដាក់ដេកធ្វើអញ្ចឹងឯងអានេះសុភើដេកហ្មងដេកអីលើគុកលើកាំងសិតស្មៅមកមកដើមមកមកអូអូយអានចង់ទៅដេកអាលើស្មារបស់អីចូលបាញ់យោទឹកហើយហើយគេកាន់យេតែលទៅទៅទៅបើមិនទៅទៅបាទអញ្ចឹងងាត់ដំទីងនេះអត់ដឹងទីណាយេពីខ្លាចអីអើបាយខោលុបហ្នឹងតែមិនមានគ្នាទៅទៅទៀតហ្នឹង